ហើយដើម្បីយើងមិនទាន់អាចបង្កើតស្ថានីយអវកាសឲ្យគោចរជុំវិញឋានព្រះច័ន្ទអ្វីដែលយើងគួរដឹងជាមុននោះគឺស្ថានីយអវកាសគោចរជុំវិញឋានព្រះច័ន្ទនឹងផ្ដល់ប្រយោជន៍ធំធេងសម្រាប់បេសកកម្មរបស់ក្រុមអ្នកវិទ្យាសាស្ត្រនៅថ្ងៃអនាគតដោយវានឹងត្រូវប្រើប្រាស់ជាស្ថានីយសម្ចតបន្ទាប់ពីបេសកកម្មណាមួយចាក់ចេញពីផែនដីរួចទៅបន្តដំណើរពីស្ថានីយអវកាសជុំវិញព្រះច័ន្ទនោះទៅកាន់គោលដៅនានាទាំងនៅក្នុងប្រព័ន្ធព្រះអាទិត្យនិងកាឡាក់ស៊ីមីលគីវេមួយនេះមូលហេតុចម្បងមួយដែលមនុស្សមិនទាន់បានកសាងស្ថានីយអវកាសនៅឋានព្រះច័ន្ទនោះក៏ព្រោះតែយើងមិនទាន់អាចបញ្ជូនមនុស្សឲ្យទៅកាន់ទីនោះញឹកញាប់គិតចាប់តាំងពីឆ្នាំ1969មកទល់នឹងពេលនេះបេសកកម្មនាំមនុស្សទៅឋានព្រះច័ន្ទដែលយើងស្គាល់គ្រប់គ្នាថា Apollo Mission បានកើតមានតែ6លើកប៉ុណ្ណោះហើយវាបានកើតមានឡើងតែអំឡុងពេល3ឆ្នាំប៉ុណ្ណោះគឺចាប់ពីឆ្នាំ1969ដល់ឆ្នាំ1972សម្រាប់គ្រាប់រ៉ុកកែតដែលបានដឹកនាំអវកាសយានិកទៅកាន់ឋានព្រះច័ន្ទកាលពីអតីតកាលនោះមានឈ្មោះថា Saturn V ដែលជាគ្រាប់រ៉ុកកែតខ្លាំងអស្ចារ្យជាទីបំផុតនិងមិនត្រូវបានផលិតឡើងទៀតឡើយប្រការនេះមានន័យថាបច្ចុប្បន្នកាលនេះយើងគ្មានគ្រាប់រ៉ុកកែតណាមួយដែលមានសមត្ថភាពអាចរុញច្រានយានដឹកមនុស្សទៅដល់ឋានព្រះច័ន្ទទៀតនោះឡើយគំថាឡាយទៅកសាងស្ថានីយអវកាសនៅឯឋានព្រះច័ន្ទនោះជាងកំពុងកសាងនៅគ្រាប់រ៉ុកកែតដ៏ធំហិមាម្ដងទៀតក្រុមហ៊ុនអវកាសឯកជន Space X របស់មហាសេដ្ឋី Elon Musk កំពុងតែអភិវឌ្ឍគ្រាប់រ៉ុកកែតថ្មីនិងធំជាងមុនដែលអាចដឹកក្រុមអវកាសយានិកទៅកាន់ឋានព្រះច័ន្ទសម្រាប់អង្គការ NASA វិញក៏កំពុងមានផែនការថ្មីដើម្បីដឹកនាំអវកាសយានិកទៅកាន់ព្រះច័ន្ទផងដែរយ៉ាងណាក៏ដោយការកសាងស្ថានីយអវកាសនៅឋានព្រះច័ន្ទនឹងមិនសូវខុសពីការកសាងស្ថានីយអវកាសអន្តរជាតិ ISS ដែលកំពុងគោចរជុំវិញភពផែនដីយើងនេះឡើយនោះគឺការនាំយកបន្ទប់ឧបករណ៍សំខាន់និងគ្រឿងបរិក្ខារជាច្រើនទៅផ្គុំចេញជារូបរាងម្ដងបន្តិចប៉ុន្តែអ្វីដែលនឹងខុសគ្នានោះគឺចម្ងាយនិងការចំណាយស្ថានីយ ISS មានរយៈកម្ពស់តែ400គីឡូម៉ែត្រប៉ុណ្ណោះពីផ្ទៃផែនដីខណៈឋានព្រះច័ន្ទវិញមានគម្លាតជាមធ្យមប្រមាណជាង380,000គីឡូម៉ែត្រពីផែនដីឯណោះការយកបរិក្ខារពីផែនដីទៅព្រះច័ន្ទគឺត្រូវការពេលយ៉ាងហោចណាស់3ថ្ងៃហើយធម្មពលដែលត្រូវប្រើប្រាស់សម្រាប់វិស័យដឹកជញ្ជូននេះគឺពិតជាធំធេងណាស់គំនិតដែលប្រសើរជាងនេះគឺការផលិតគ្រឿងបរិក្ខារដែលអាចទៅរួចដោយយកធនធានចេញពីព្រះច័ន្ទផ្ទាល់ហើយមនុស្សលោកនៅលើភពផែនដីក៏កំពុងសិក្សាស្រាវជ្រាវអំពីរឿងនេះផងដែរដូចជាការខួងយករ៉ែផ្សេងៗបូករួមទាំងទឹកនិងការផលិតអុកស៊ីសែនជាដើមប្រភពទឹកនិងធម្មពលពិតជាចាំបាច់ណាស់ពេលមានស្ថានីយអវកាសគោចរជុំវិញឋានព្រះច័ន្ទយើងក៏នឹងត្រូវការអវកាសយានិកឲ្យប្រចាំការនៅទីនោះផងដែរហើយពួកគេនឹងត្រូវការអ្វីៗគ្រប់យ៉ាងដូចនៅលើ ISS ដែរមានដូចជាទឹកអាហារអគ្គិសនីនិងខ្យល់ដកដង្ហើមជាដើមសម្រាប់អាហារវិញអវកាសយានិកលើស្ថានីយអវកាសអន្តរជាតិជាច្រើនឆ្នាំមកនេះបានសាកល្បងដាំបន្លែនិងរុក្ខជាតិផ្សេងៗទៀតតាមវិធីសាស្ត្រទំនើបនៅលើទីអវកាសប្រកបដោយជោគជ័យរួចមកហើយដោយឡែកសម្រាប់ការបង្កើតប្រភពថាមពលនៅលើព្រះច័ន្ទផ្ទាល់គឺជារឿងស្មុគស្មាញដល់ហើយប៉ុន្តែគំនិតដែលអាចធ្វើទៅបានពេលនេះគឺការស្រូបទុកថាមពលព្រះអាទិត្យដើម្បីប្រះប្រាស់នៅទីនោះផ្ទាល់តែយ៉ាងណាដោយសារតែស្ថានីយអវកាសដែលគោចរជុំវិញព្រះច័ន្ទនឹងត្រូវជួបប្រទះភាពងងឹត14ថ្ងៃនិងពន្លឺ14ថ្ងៃនោះការស្រូបទុកពន្លឺព្រះអាទិត្យនឹងត្រូវការឧបករណ៍ស្តុកឬយើងហៅថាអាគុយដែលមានទំហំធំនិងសមត្ថភាពខ្ពស់ឬក៏វិធីសាស្ត្រស្មុគស្មាញជាងនេះវិធីសាស្ត្រមួយដើម្បីដោះស្រាយបញ្ហានេះគឺត្រូវសាងសង់ស្ថានីយអវកាសនៅប៉ូលខាងជើងឬខាងត្បូងនៃព្រះច័ន្ទហើយដំឡើងបន្ទះស្រូបពន្លឺព្រះអាទិត្យពីលើផ្ទៃប៉ូលព្រះច័ន្ទផ្ទាល់បន្ទះទាំងនោះនឹងទទួលបានពន្លឺព្រះអាទិត្យជាប់ជានិច្ចព្រោះថាពួកវានឹងបង្វិលផ្លាស់ប្ដូរទិសដៅនិងមិនត្រូវបានបិទបាំងដោយស្រមោលភពផែនដីទាំងស្រុងនោះឡើយម្យ៉ាងវិញទៀតយើងប្រហែលជាមិនត្រូវការមូលដ្ឋានលើផ្ទៃព្រះច័ន្ទទាល់តែសោះផ្ទុយទៅវិញអង្គការ NASA គ្រោងនឹងបង្កើតផ្កាយរណបដើម្បីគោចរជុំវិញព្រះច័ន្ទគ្រាប់រ៉ុកកែតដែលបាញ់ចេញពីផ្ទៃព្រះច័ន្ទនឹងប្រើប្រាស់ឥន្ធនៈកាន់តែច្រើនដើម្បីគេចចេញពីទំនាយរបស់ព្រះច័ន្ទប៉ុន្តែវាមិនពិបាកនោះទេនៅក្នុងការបញ្ជូនវាចេញពីផ្កាយរណបសរុបមកវិញប្រការនេះមានន័យថាបើយើងត្រូវបង្កើតស្ថានីយច្រកទ្វារឋានព្រះច័ន្ទគួរតែបង្កើតជាស្ថានីយអវកាសដែលគោចរជុំវិញព្រះច័ន្ទប្រសើរជាងកសាងមូលដ្ឋាននៅលើផ្ទៃព្រះច័ន្ទ